ម៉េចយើងបាត់ចិត្តថាឈើឲ្យតែយកមកយកហៅហៅចាំតិចម្បាននេះល្ងល់អឺអីល្ងល់ឃើញអត់គួយសៀមអើគួយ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 នេះគួយស្រួលចាំតិចម៉ែចិត្តអត់ម្លេះគុំម្លេះណូអាប់ពីខោយខោយនេះចិត្តសបកសិនអឺគួយឈាមគួយឈាមអូខេវេតវេតវេតញ៉ាំអត់អោអំឃើញដែរណាស់ញ៉ាំអត់ញ៉ាំតោណាម៉ៃអត់ញ៉ាំទេអាម៉ៃសុំទីម៉ៅអាម៉ៃសុំទីម៉ៅអេអូយគុកខំញាត់បែអូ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 ម៉ាម៉ាមកនេះមកគួយនេះអីសុំទីកំបានហ្នឹងយកស៊ីទៅអត់នេះចិត្តក្រក់ម៉េចណាម៉ៃឯងនេះចិត្តក្រក់ម៉េចនេះបោះម៉ៃម្ដងនេះម៉ៃឲ្យហើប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 អានេះបោះម៉ៃលេអានេះបោះម៉ៃនេះម៉ៃឲ្យកូនហ្នឹងណាចុះកាន់ណៅអាយកុំខូចពេកណាឬហេស៊ីបកគេបានគេសុំវិញបានឯអាចត្រក្រណាស្អីចត្រក្រឆ្ងាញ់ហ៎ឆ្ងាញ់មកហើយជាតិមកបែបនេះស៊ីហេលអូខេI'm moving it up.